ចេញពីភួងទឹកលងក៏ខំមិនស្រងផ្លាដល់ពេលដល់ផុតទឹកកាលណាគេតែងប្រាថ្នាកាច់ការជូបការជូបមានពណ៌ក្រហមសជូបដល់ស្រស់ល្អស្អាតគួរគាំជាការមានខ្លាំងហើយមានពណ៌ជូបជាប្រមកព្រះបាទាកំឡាំងក៏កាត់ពីភួងសំមានខ្លាំងក្រអូបរូបគុណភាការរៀបស្រស់ឡើងក្នុងក្រុមគ្នាតែយកវាន់ទាបូជាព្រះការជូបដែរដល់រីកស្រស់សោភាអាស្រ័យគង់គារួមគ្នានឹងពួកគ្រូពេទ្យជួងភ័ក្រវិលវល់វិវងរួមរែកលំលូបង្កើតលោកាព្រមចុះជួបព្រះសំពេញវាន់ទាក្រាបអារាធនាឲ្យទ្រង់ទេសនាព្រមបានជួបព្រះកាលគុណអស្ចារ្យមេត្តាបីណាជាគូគុណគាំគ្រឿងញៀនបំផ្លាញនៅស្មារតីញៀនបៃអំប្រៃនាំខូចរៀនញៀនស្រាញៀនស្រីរកពៀនពៀនបើញៀននឹងរៀនសូរិយាសូមជូនបុណ្យកុសលទាំងឡាយដល់ក្រុមគ្រួសាររបស់មួយមួយទាំងអស់ដែលបានលះបង់ពេលវេលាដ៏មានតម្លៃដើម្បីចូលរួមស្ដាប់កម្មវិធីអប់រំសិលធម៌ព្រះពុទ្ធសាសនាដែលរៀបចំដោយរដ្ឋបាលខេត្តកំពង់ធំឧបត្ថម្ភដោយលោកជំទាវខៀវសីណាជាចន្ទោក្នុងនាមពុទ្ធិកសមាគមកម្ពុជារដ្ឋដែលមានសម្ដេចទាំងទ្វេអង្គជាព្រះអធិបតីនិងមន្ត្រីសង្ឃគ្រប់ឋានានុក្រមនៅទីនេះសូមជូនពរអេដមលោកជំទាវលោកគ្រូអ្នកគ្រូពុទ្ធមួយសិស្សានុសិស្សទាំងអស់បានសូមប្រកបទៅនឹងព្រះពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីគ្នាខ្លាយទៅជាប្រការៈដទៃឡើយហើយសូមឲ្យពុទ្ធមួយទាំងអស់ទទួលបានជោគជ័យក្នុងការសិក្សារៀនសូត្ររហូតដល់គូលដៃចុងក្រោយគ្រប់គ្រប់គ្នាកុំបីអខានឡើយសូមអនុមោទនាសាធុសូមមួយមួយទាំងអស់រក្សាឈរអញ្ចឹងហើយណែបែរមុខទៅ